ពុកម៉ែបងប្អូនថ្ងៃនេះក្មេងកំពូកោទាំងពីររបស់យើងមកទៀតហើយពុកម៉ែបងប្អូនលំផាត់ហើយនឹងចាណាមចាណាមថ្ងៃហ្នឹងគេអត់សូវអីទេចាណាមមកដូចថ្ងៃមុនទេថ្ងៃមុនចាណាមមកចាណាមជន់ដើមឈើជន់អីឡើងរៀបតែថ្ងៃនេះមកចាណាមអត់អីមកលំផាត់វិញលំផាត់ដល់កហើយនេះលេងដីនិយាយទៅដូចកបីអានាលផុកយ៉ាងលំផាត់ថ្ងៃហ្នឹងលេងជន់ទ្រាំអាដីហ្នឹងឡើងវល់ហ្មងព្រៃដីហ្នឹងវារៀងផុសផុសហ៎ពុកម៉ែបងប្អូនមេឃភ្លៀងមួយថ្ងៃមុនអញ្ចឹងទៅដីហ្នឹងវានៅរៀងផុសផុស ហើយដីលបាយខ្សាច់ទៀតហ្នឹងទៅជន់ទៅលបើកប៉ុន្តែបញ្ជាក់ដីហ្នឹងដីក្រហមហ៎ពុកម៉ែបងប្អូនដីហ្នឹងពិបាកសម្អាតខ្លួនឲ្យលំផាត់មែនតើព្រោះពេលដែលយើងយកចូលសម្អាតនៅក្នុងអាងក្នុងទ្រុងដាក់ទៅសម្អាតដោះឡើងក្រហមទឹកហ្មងអញ្ចឹងទឹកឆាប់ខូចហ៎ដោយសារឯបងនេះដល់កហើយហ្នឹងលេងឡើងវល់ដីវល់ផុកអស់ហើយបាច់ខ្ទិះអស់ហើយដីហ្នឹងហ៎មើលមើលធ្វើរឹកមើលពុកម៉ែបងប្អូន អើយដល់កមកខ្នាញ់ហ្មងគេឲ្យខ្នាញ់ហ្មងមើលគេដើរអត់គេស្គិតអូសជើងណាសុខចិត្តអូសជើងដើរដើម្បីឲ្យបានអាដីនឹងបាក់ខ្ទេចខ្ទីអស់ហើយនេះគឺទៅកបងយ៉ាណាមទៀតទាញបងយ៉ាណាមមកលេងជាមួយដែរមើលទៅប៉ុន្តែអាបងយ៉ាណាមគេអត់មកបងយ៉ាណាមគេជាប់រចំណីអាហារនៅខាងលើនោះបងយ៉ាណាមគេពងតែកាច់មែកឈើមែកអីយកធ្វើជាចំណីហើយលងផាត់នេះតើអានីលអានេះទៅទាញគេខ្វេះភ្នែកខ្វេះមាត់អើយដល់កមក ដល់លពឹសនោះលពឹសថ្ងៃហ្នឹងលពឹសខ្លាំងមែនតើព្រោះមកថ្ងៃមុនគេអត់ទាន់ស៊ាំគេអត់ទាន់ស្គាល់កន្លែងតែថ្ងៃហ្នឹងគេមកគេស្គាល់ដល់កហើយលេងយកតែមែនតែនហ្មងមើលមើលធ្វើចរិតក៏ខ្ញុំប៉ុណ្្នឹងហើយមិនគួរឲ្យខ្នាញ់ទៀតដេកដួលពីនេះទៅនោះពីខាងមកខាងទៅមកខាងពីខាងមកខាងទៅមកខាងអើយដល់កហើយលោកផាតថ្ងៃហ្នឹងមើលធ្វើរឹកធ្វើពីដល់ហើយណាមើលឧឡាអាក្រក់មើលហ្មងហ្នឹងជ្រូកគាត់ អូងើបលែងរួចងើបលែងរួចអើដល់កឲ្យលងផាត់ថ្ងៃនេះលងផាត់ថ្ងៃនេះស្ដាច់កហើយលងផាត់មើលឡើងដីក្រហមពេញខ្លួនអាណិតប៉ាប៉ាអាណិតប៉ាប៉ាស្អីមើលស្អាតប៉ាប៉ាលាងសម្អាតខ្លួននៅក្រហមទឹកខូចអស់ហើយលងផាត់មើលអឺទៅយ៉ាងទៅណាមើលគេធ្វើទៅយ៉ាងទៅអឺអើលងផាត់ហើយលងផាត់ មិនដឹងថាលងផាត់លពឹសដល់ថ្នាក់ហ្នឹងគេអត់ដែរដឹងសោះហ្មងទៅថ្ងៃហ្នឹងលងផាត់លពឹសខ្លាំងមែនតើហ្មងមើលដើរដួលទៅទ្រីទៅត្រូតទៅឆ្វេងទៅស្ដាំអឺក្បាលនេះមកមកសដីអើលងផាត់អើយកយកយយ៉ាងហ្នឹងថ្ងៃនេះអាលងផាត់អានេះគេហៅអឺដើរទៅត្រង់វិញតែមើលទៅលងផាត់អត់ទាន់អស់ចិត្តទេអាអូនពងវក់លេងផងហើយហើយហៅអូនទៅត្រង់វិញ ហើយក៏សូមអរគុណពុកម៉ែបងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់បាទសូមអរគុណសូមសំណាងល្អសុខភាពល្អគ្រប់ក្រុមគ្រួសារ។